អ្នកគ្នាក្នុងវីដេអូនេះខ្ញុំមាន motor បាញ់កាវម៉ាក Makita ដែលមានលេខកូដ DCG 180ជាប្រភេទប្រើថ្មបាទ18 V បងប្អូនអ្នកគ្នាណាបាទអញ្ចឹងសម្រាប់ motor នេះគឺជា motor សម្រាប់តេស្តសាកល្បងឲ្យដឹងពីគុណភាពបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់ដឹងពីគុណភាព motor នេះបាទអាចប្រើប្រាស់ត្រូវជាមួយនឹងការងារបងប្អូនអ្នកគ្នាឬអត់បងប្អូនអ្នកគ្នាបាទ comment ខាងក្រោមមកបាទជាលេខទូរស័ព្ទឬទីតាំងឬក៏កន្លែងក្រុមហ៊ុនបងប្អូនអ្នកគ្នាបាទអញ្ចឹងក្រុមការងារយើងនឹងយក motor នេះឲ្យតេស្តណាឲ្យដឹងពីគុណភាពយើងអត់គិតសេវាអីទាំងអស់បងប្អូនអ្នកគ្នាណាអញ្ចឹងសម្រាប់ motor នេះគឺបាទលក្ខណៈថាយើងអាចប្រើជាមួយនឹងកាវកំប៉ុងបងប្អូនអ្នកគ្នាហើយក៏មាន accessory ភ្ជាប់ជាមួយនឹងកាវប្រភេទយើងបូមណាបងប្អូនអ្នកគ្នាក៏មានដែរហើយសម្រាប់ motor នេះដែរគឺយើងអាចសេរីបានរហូតដល់5លេខល្បឿនរបស់វាណាបាទល្បឿនរបស់វាហើយក៏មានភ្លើង alert នៅពេលអស់ថ្មឬក៏គាំងអីចឹងបងប្អូនអ្នកគ្នាបាទហើយសម្រាប់ motor នេះគឺជាប្រភេទ motor បាទ special គឺ made in Japan បាទផ្គុំនៅក្នុងប្រទេសជប៉ុនណាបងប្អូនអ្នកគ្នាបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលមានចំណាប់អារម្មណ៍ចង់តេស្តឲ្យដឹងពីគុណភាពបាទអាច comment ខាងក្រោមវីដេអូបានបាទសូមអរគុណ។